សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមាសសុខសុភាលែងមកសក់ស្បៃក្តោបដោយកាលសម័យមុនផ្លេតក្រោយផ្អើលមិនបានប៉ុន្មានផងរូបភាពមួយសញ្ញាដែលបង្ហាញពីមូសក់កាលពីសម័យមុនបានទទួលបានការចាប់អារម្មណ៍ពីបណ្ដាអ្នកលេងបណ្ដាញសង្គមយ៉ាងខ្លាំងក្រោយឃើញរូបភាពក៏ដូចជាស្ទាយតែងខ្លួនមូសក់បែបស្បៃក្តោបដ៏ធំដែលកម្រនឹងបានឃើញរូបនេះមិនបានប៉ុន្មានស្រួលបួលផងស្រាប់តែឃើញតារាចម្រៀងដ៏ល្បីឈ្មោះកញ្ញាមាសសុខសុភាក៏បានបង្ហាញពីការតែងខ្លួនបែបសម័យមុនជាមួយនឹងម៉ូតសក់ស្បៃក្តោបនេះដោយទៅនឹងរូបភាពដែលគេកំពុងនឹងផ្អើលធ្វើឲ្យមានការចាប់អារម្មណ៍ពីសំណាក់អ្នកគាំទ្រជាច្រើនទៀតផងការតែងខ្លួនដ៏ប្លែកមួយនេះនាងក៏បានបញ្ជាក់ប្រាប់យ៉ាងដូចនេះថាគឺសម្រាប់ត្រៀមនៅក្នុងការបញ្ចេញ MV ថ្មីដែលបទចម្រៀងនោះមានចំណងជើងថាឧត្តមដួងច័ន្ទទន្ទឹមនឹងនេះដែរមហាជនជាច្រើនពិតជាចង់មើល MV នេះកាន់តែខ្លាំងឡើងព្រោះថាការតែងខ្លួនពិតជាប្លែកជាងសពដងទៅទៀតជាមួយគ្នានេះដែរអ្នកគាំទ្រជាច្រើនក៏បានសរសើរដល់នាងដែលទោះបីជាមានបទចម្រៀងច្រើននិងត្រូវមាន MV ជាបន្តបន្ទាប់តែនាងនៅតែរកអ្វីៗដែលថ្មីៗជានិច្ចជាពិសេសគឺការបង្ហាញពីការតែងខ្លួនកាលពីសម័យមុនយ៉ាងដូចនេះចាកាលពីមួយរយៈមុននេះមានការល្បីក៏ដូចជាការ like និង share ជាច្រើននៅក្នុងបណ្ដាញសង្គម Facebook នៅរូបភាពមួយសន្លឹកដែលបង្ហាញពីម៉ូតសក់ក៏ដូចជាការតែងខ្លួនបែបសម័យកាលពីមុនក្រោយល្បីនៅរូបភាពនេះមិនទាន់បានប៉ុន្មានស្រួលបួលផងស្រាប់តែតារាចម្រៀងដ៏មានឈ្មោះល្បីគឺកញ្ញាមាសសុខសុភាបានតែងខ្លួននិងធ្វើសក់ដោយទៅនឹងរូបភាពនោះគឺពិតជាប្លែកមែនទែនហើយក៏មានអ្នកគាំទ្ររំពឹងថានឹងមើល MV របស់កញ្ញាទៀតផងពីព្រោះថាប្រកបជាល្អមើលនិងប្លែកភ្នែកចា៎ហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា